ប្រិមិត្តទីមត្រីកាលពីពេលថ្មីៗនេះលោកអ្នកក៏បានទស្សនាការប្រកួតនៃការប្រិយពិធីនៅក្នុងប្រិយពិធីបុណ្យអំទូបដាព្រះសិពះព្រះខែផងដែរហើយយើងចាប់អារម្មណ៍ទៅលើទូកចំនួន2បាទគឺទូកងឌីសែនជ័យបារមីបូពានិងសហែមសែនជ័យបារមីស្វាយជ្រុំខេត្តស្វាយរៀងគឺទូកទាំងពីរនេះក៏បានរៀបចំធ្វើពិធីជប់លៀងដល់មូលដ្ឋានចំណោះទូកងនៅភូមិឃុំស្រុកកំណើតរបស់កីឡាករនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024បានបន្តពីទទួលបានជ័យជំនះ3ថ្ងៃជាប់ៗគ្នានោះនៅក្នុងការប្រណាំងទូកងនៃព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកនៅក្នុងរាជធានីភ្នំពេញកាលពីពេលថ្មីៗមកនេះនៅក្នុងការអបអរសាទរជ័យជំនះលោកសេងមរដែលជាប្រធានគណៈកម្មការទូកងតំណាងឯកឧត្តមឌីវិជានិងលោកជំទាវហ៊ុនម៉ាណាគឺសូមថ្លែងបាទការអបអរសាទរនិងការកោតសរសើរទៅដល់ក្រុមកីឡាករចំណុះទូកឌីសែនជ័យបារមីបូពានិងសហែមសែនជ័យបារមីស្វាយជ្រុំទាំងអស់ដែលបានខិតខំប្រឹងប្រែងរហូតទទួលបានជ័យជំនះ3ថ្ងៃជាប់គ្នានោះលោកក៏បានបញ្ជាក់ទៀតដែរថាជារាជការឯកឧត្តមឌីវិជានិងលោកជំទាវហ៊ុនម៉ាណាតែងតែពំនាំនឹងការសាកសួរសុខទុក្ខនិងដាស់តឿនជាពិសេសគឺការឧបត្ថម្ភគ្រប់គ្រងទៅដល់បងប្អូនជាកីឡាករចំណុះទូកទាំងពីរជាប្រចាំហើយនឹងបានកោតសរសើរចំពោះស្មារតីនិងទឹកចិត្តដ៏មោះមុតរួមកម្លាំងសាមគ្គីភាពគ្នាបានយ៉ាងល្អហើយប្រឹងប្រែងរហូតទទួលបានជោគជ័យគ្រប់ពេលនោះចំណែកភាពជោគជ័យនិងភាពសប្បាយរីករាយក្នុងវិធីអបអរសាទរជ័យជំនះដែលប្រព្រឹត្តឡើងនេះគឺការចេញពីកត្តាសុខសន្តិភាពហើយនឹងការអភិវឌ្ឍរបស់ប្រទេសជាតិរួមជាមួយនឹងការខិតខំប្រឹងប្រែងរបស់បងប្អូនហើយភាពសប្បាយរីករាយនេះក៏សបញ្ជាក់ឃើញថាប្រទេសជាតិដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងបន្តមកដល់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅក្នុងអាណត្តិទី7នេះគឺមានសេរីភាពនិងភាពសុខសប្បាយដូច្នេះយើងទាំងអស់គ្នានោះក៏ត្រូវតែបន្តការខិតខំប្រឹងប្រែងនិងចូលរួមថែរក្សាសន្តិភាពជាបន្តទៀតបាទលោកសេងមរក៏បានថ្លែងអំណរគុណផងដែរទៅដល់ក្រុមកីឡាករទាំងអស់ដែលបានរក្សាបាននៅវិន័យនិងសីលធម៌យ៉ាងល្អប្រសើរនៅក្នុងអំឡុងពេលដែលបំពេញការងារនៅក្នុងព្រះរាជពិធីបុណ្យអំទូកហើយជាមួយគ្នានេះលោកក៏បាននាំយកនៅអំណោយដ៏ថ្លៃថ្លារបស់លោកជំទាវម៉ែនភក្តី6ឡង D ឯកឧត្តមឌីវិជានិងលោកជំទាវហ៊ុនម៉ាណាទៅដល់ក្រុមកីឡាករចំណុះទូកផងដែរដែលរួមមានអង្គរគឺតំនឹងដល់ទៅ12450គីឡូក្រាមនិងថវិកាសរុបចំនួនបាទ21900ដុល្លារក្នុងនោះក្រុមកីឡាករម្នាក់ម្នាក់គឺទទួលបានថវិកាចំនួន100ដុល្លារអង្គទម្ងន់75គីឡូក្រាមនិងគិតមួយកញ្ចប់ហើយនឹងឧបត្ថម្ភទៅដល់កីឡាករទូកម្នាក់ម្នាក់ទទួលបានចំនួន250ដុល្លារផងដែរ